ជាងជោគជ័យសេរីអាយបំណងពេលក្រពុំជាងស្មាច់អំឡើកណាហើយខ្ញុំគុំមានបញ្ហាពីព្រះអង្គត្រង់យីនិមន្តឡើងមួយកថាព្រះគុំទីខ្ញុំកាត់ក្រោយទេអង្គខ្ញុំទៅចិត្តពេកហើយរក្សាកាពីព្រះអ្នកមកហើយវាស្័យរូបនឹងបត្រីអកតូនណាវិបុលមីលោកជំទាវអកញ្ញាស្ថាបនិកណាហើយនៃរាជនីរីកញរាយាយតៃរីករាយតៃក្នុងកាយមានណៃមកបរោះថាមើលទាំងអស់ណារំលីប្រអីតៃបងប្រុសមកខ្លួនចម្រៃហើយបានចាញ់ចម្រៃចម្រៃខ្លួនមកបានចាញ់ពីចម្រៃហូរទឹកជ្រោះខាក់គេចម្រៃដែរមកទៅលិចទៅតែចម្រៃទៅនេះឲ្យឡានលោកមកខាងនេះប៉ានេះឲ្យមកខាងនេះចាញ់ចម្រៃមកមុខនេះបានមកបានមកបានចាប់ខាងខាងមកខ្លួនចាំទៅមុខបានថាមកម៉ោយតាមងារធ្វើបាត់នឹងអាចទៅផ្ទះសសរ100នេះអត់ទេសសរនឹងអត់អរិយកែនេះគឺថាគៀងតែមិនមិនសម្រាប់ទៅផ្ទះការងារធ្វើរបស់គាត់លឹងទុំលឹងខ្ចីនេះជំនាញគ្នាទៅគាត់បន្តិចតាអត់ខ្ចីបន្តិចហើយលឹងទុំមកលឹងទុំខ្ញុំមកអត់ចិត្តអត់គេបាច់ខ្លះខ្ចីអត់ទៅលឹងខ្ចីបាទខោតែនេះស្អាតហើយនេះមុខនេះចាញ់ទីតម្លៃទឹកបងចូលនេះបានចាញ់ទីតម្លៃទៅចូលហើយ
អស់ដាក់មួយទៅនេះគឺនឹងមួយទៅអាចហ្នឹងគឺមានតែឲ្យខាងរបស់ជិះសអចឹងក៏ប្រាំមើលទៅចេញទុំថាស់ណាស្មុគទៀតណាទៅផកទៅចាប់មកខាងខតាតាខ្មៅក៏ពណ៌ខមកឈាមជុំពណ៌ឆូកូឡេតឈាមជុំណាបងបោលោហើយមកណាអូចាំតែឆ្នាំខែតាក៏មានបាត់តនបើបានលើតែតែចាំឆ្នាំគាត់នោះអង្គស្បាតាហោះប៉ងស្បាខោះតាចាំឲ្យចាំតិចចាំឲ្យមានខែចាំតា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 
ទៅเอาเข้าไปหน่อยดิ